ស្វាគមន៍នឹងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិជ្ជរិនទាំងអស់គ្នាជាទីមេត្រីថ្ងៃនេះដែលខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែករំលែកបងប្អូនយើងបានទស្សនាពីទស្សនវិជ្ជាបាននៅប្រទេសកម្ពុជាយើងទីតាំងដែលខ្ញុំកំពុងតែថតនេះស្ថិតនៅភូមិបាននិគមក្នុងនិងភូមិទួលថ្ងាន់ឃុំជ្រោយស្ដៅស្រុកថ្មគោលខេត្តបាត់ដំបងខ្ញុំថតនេះចេញពីរោងបុណ្យដែលខ្ញុំបានថតបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនានៅកម្មវិធីបុណ្យហ្នឹងបាទឥឡូវខ្ញុំនឹងផ្តិតយកទស្សនវិជ្ជានៅក្នុងភូមិនិគមក្នុងនិងភូមិទួលថ្ងាន់ដើម្បីបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានាពេលបច្ចុប្បន្ននៅឆ្នាំ2023យ៉ាងនេះបាទឥឡូវយើងទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទហើយសូមអភ័យទៅដល់បងប្អូនទុកជាមុនផងដែរចំពោះការអធិប្បាយរបស់ខ្ញុំមិនមានការខ្វះខាតឬលើសលួសនៅពាក្យសម្ដីណាមួយក៏សូមអភ័យទៅដល់បងប្អូនបាទពីចម្ងាយផងដែរហើយបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីបន្តបាទផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរឥឡូវនេះយើងទស្សនាពីទស្សនវិជ្ជានៅក្នុងភូមិបាទនិគមក្នុងនិងភូមិទួលថ្ងាន់ដែលខ្ញុំថតបង្ហាញនេះចេញពីបាទត្រង់ចំណុចនៅខាងភូមិនិគមក្នុងតែម្ដងបាទខ្ញុំឆ្ពោះទៅខាងភូមិទួលថ្ងាន់ដើម្បីបង្ហាញអំពីទស្សនវិជ្ជានាពេលបច្ចុប្បន្នចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៅក្នុងភូមិនិគមក្នុងនិងភូមិទួលថ្ងាន់នាពេលបច្ចុប្បន្ននៅឆ្នាំ2023យ៉ាងនេះហើយនៅបងប្អូនឃើញមានផ្លូវកស៊ូនឹងផ្លូវកស៊ូនោះយើងធ្វើដំណើរចេញពីផ្លូវជាតិ5បាននៅត្រង់ចំណុចបាយហឹងហួរវត្តជ្រោយស្ដៅបន្តិចនឹងឃើញមានដាក់ផ្លាកបាទនិគមសីហនុបាទចូលតាមផ្លូវហ្នឹងមកដល់ភូមិនិគមក្នុងនិគមក្រៅមាននិគមកដាលនិគមលើបងតែខ្ញុំថតនេះគឺចេញពីនិគមក្នុងដើម្បីបង្ហាញអំពីទស្សនវិជ្ជានៅតំបន់នេះចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៅក្នុងភូមិនិគមក្នុងនេះបាទខ្ញុំនឹងជាដ្រូនឆ្ពោះទៅរហូតដល់ចុងភូមិហ្នឹងបងប្អូនបាទរហូតដល់វត្តទួលថ្ងាន់បាទបងប្អូននឹងបានទស្សនាពីទស្សនវិជ្ជានៅវត្តទួលថ្ងាន់ហើយក្នុងវីដេអូនេះខ្ញុំបានអធិប្បាយវិញឆ្ងាយយូរទេខ្ញុំនឹងឲ្យបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅទីតាំងនេះបាទទីពិសេសគឺបាទមានសតភាបាទដែលបានខ្ញុំទៅផ្ដិតយកទស្សនវិជ្ជានៅទីតាំងនេះដូចជាកម្មវិធីបុណ្យហ្នឹងឥឡូវនេះខ្ញុំបង្ហាញអំពីទស្សនវិជ្ជាពីលើអាកាសចែកជូនអ្នកមានទស្សនាក៏ដូចជាបងប្អូនទាំងអស់គ្នាបានទស្សនាហើយបាទឥឡូវទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទ